Ba sự đây bong bồn vừa chụp chỉ một trăm sai chỉ tham ấy ấy môn năng bờ điện bong bồn complete chui like chui share ở khi nè môi phóng làm bài tam đàn video thay vì chấm này đăng MMO bọc nhầm đọc nè hay ngàyนี้mà bờ điện bong bồn rồi biết ai bị giá can rồi bọt từ nè kiaចូលនៅក្នុង app PayPal របស់យើងបងប្អូនយើងត្រូវតែ add កាតចូលពីព្រោះ PayPal បើយើងចង់បាញ់លុយមកខ្មែរយើងត្រូវតែ add Visa card ហើយចំពោះ Visa card បើសិនជាបងប្អូនមានបើសិនជាអាចឥឡូវវា PayPal វា update បងប្អូនទៅបង្កើតនៅធនាគារទៅទើបយើង add ទៅវាមានសុវត្ថិភាពបើយើងបង្កើតជាសម្បត្តិនិមិត្តភាគច្រើនដាក់អត់សូវបានទេដាក់អត់សូវបានហើយមតិរបស់ខ្ញុំថា recommend ឲ្យបងប្អូនដាក់ AC ទៅព្រោះ AC យើង add ចូលហើយយើងបាញ់លុយមកភ្លាមតែម្ដងបងប្អូនដាក់ភ្លាមបាញ់មកភ្លាមតែម្ដងល្អមែនតើណាហើយអញ្ចឹងកុំឲ្យខាតពេលបងប្អូនយូរតោះមកតាមដានវីដេអូរបៀប add card Visa ចូល PayPal ទាំងអស់គ្នាតោះបាទអញ្ចឹងយើងចូលក្នុង PayPal របស់យើងបងប្អូនយើងចុចលើ PayPal មកបាទបន្តបញ្ចូលទៅ PayPal បងប្អូនឃើញខាងក្រោមនេះយើងចុចកន្លែង tray 3នេះមកយើងចុចកន្លែង tray 3នេះបងប្អូនបាទបន្តបញ្ចូលកន្លែង tray 3បងប្អូនយកពាក្យថានេះ what wallet ចូលយកពាក្យថា wallet ហ្នឹងបងប្អូនបាទបន្ទាប់ចុចយក wallet ហ្នឹងហើយយើងយកពាក្យថា add new ក៏បានឬចុចលើកន្លែងកាតហ្នឹងមកចុចតាមហ្នឹងបងប្អូនបាទចំណុចនេះវាមានជម្រើស2បងប្អូនមួយយើងដាក់ថា bank ខោមយើងដាក់ថា debit and credit card អញ្ចឹងយើងយកខាងក្រោមបងប្អូនបាទបន្ទាប់ពីចុចហើយវាទាមទារអ្វី password ឡើយខ្ញុំសូមដាក់ password របស់ខ្ញុំចូលសិនបាទបន្ទាប់ពីយើងបានដាក់ password រួចរាល់យើងចុចពី confirm មកចំណុចខាងលើនេះវាឲ្យវាយលេខកាតអញ្ចឹងបងប្អូនវាយលេខកាតរបស់បងប្អូនចូលមកណាហើយសម្រាប់ខ្ញុំចាំតិចខ្ញុំវាយលេខកាតចូលសិនពេលខាងលើយើងវាយលេខកាតរួចរាល់ហើយកន្លែងនេះយើងវាយ expire card របស់យើងបន្តមក CVV នេះយើងវាយលេខ CV នៅខាងក្រោយលេខកាតរបស់យើងអញ្ចឹងខ្ញុំសូមចាប់ផ្ដើមវាយបងប្អូនរងចាំតិចនេះបងប្អូនបន្តពីយើងវាយកាតយើងរួចរាល់បងប្អូនចុចពាក្យថា link card បងប្អូនចុចថា link card កន្លែងនេះមកណាចង់បញ្ជាក់បងប្អូនតិចចឹងការ link card យើងនេះយើងត្រូវតែឲ្យកាតក្នុងកុងរបស់យើងមានលុយនៅក្នុងកុងបងប្អូនទើបយើងអាច link បានបងប្អូនហើយបន្ទាប់មកយើងចុចពាក្យថា all done for card នេះបងប្អូនពេលបងប្អូនចុចពាក្យថា all នេះហើយរួចរាល់បងប្អូនវានឹងមកតម្រង់បែបនេះបងប្អូនពេលបងប្អូនលីងហើយយើងយកខាងក្រោមគេហ្នឹង all done link card ហ្នឹងបងប្អូនហើយវានឹងចេញបែបនេះអញ្ចឹងខ្ញុំបាន link card រួចរាល់ហើយអញ្ចឹងវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់អរគុណដែលបានតាមដានរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយ